បាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលនិយមទស្សនានៅក្នុងគេហទំព័រព័ត៌មាន KCube ហើយជាពិសេសគឺទស្សនិកជនដែលតែងនិយមទស្សនាវីដេអូព័ត៌មានរបស់ KCube យើងផងដែរសម្រាប់ឱកាសពេលនេះខ្ញុំបាទមានព័ត៌មានមួយដើម្បីជូនដល់ទស្សនិកជនយើងសាជាថ្មីតកតងទៅនឹងការងាររបស់បងប្អូនដែលគាត់ជាជនពិការភ្នែកហើយការងារនេះគឺជាការងារម៉ាស្សាដែលពួកគាត់មកបម្រើទីនេះហើយចង់ដឹងថាតើគាត់បម្រើការងារនេះបានដោយរបៀបម៉េចហើយគាត់ការងារគាត់មានលក្ខណៈបែបម៉េចចំពោះអតិថិជននោះបាទសូមអញ្ជើញជួបជាមួយនឹងលោករិនចិនរិទ្ធដែលជាម្ចាស់ហាងម៉ាស្សានេះតែម្ដងតើតើនឹងមូលហេតុហេតុដូចបានជាខ្ញុំបង្កើតហាងម៉ាស្សាដល់ជនពិការភ្នែកនេះគឺទី1គឺតើតើនឹងសាវតាគឺតាមសាវតារបស់ខ្ញុំផ្ទាល់នឹងគឺពីមុនមកខ្ញុំស្បបរៀនភាសាអង់គ្លេសដល់ជនពិការភ្នែកនៅក្នុងមជ្ឈមណ្ឌលគ្រូសាថ្មីហ្នឹងបាទហើយទី2ហ្នឹងដែលខ្ញុំបានដឹងបានយល់សពទុករបស់គាត់ច្រើនខ្ញុំចង់គិតថាចង់ផ្ដល់ការងារដល់ពួកគាត់ពួកខ្ញុំបានឃើញពីជីវភាពរបស់ពួកគាត់នោះគឺមានកម្រិតមែនទែនដែលយើងឃើញថាសពថ្ងៃពេលខ្លះគាត់អាចទៅសុំគេសុំទានគេអញ្ចឹងទៅអាចច្រៀងទៅតាមចិញ្ចើមផ្លូវអីផ្សេងផ្សេងអញ្ចឹងខ្ញុំគិតថាការបង្កើតហាងម៉ាស្សានោះគឺជាការចូលរួមចំណែកផ្ដល់ការងារដល់ពួកគាត់ក្នុងគោលដៅលើកកម្ពស់ជីវភាពរស់នៅរបស់ពួកគាត់ហ្នឹងតកតោងនឹងការធ្វើការងារម៉ាស្សារបស់ជនអ្នកពិការផ្នែកនេះគឺទី1គាត់មកស្នាក់នៅខ្ញុំមានកន្លែងស្នាក់នៅឲ្យគាត់បាទទឹកភ្លើងមានកន្លែងស្នាក់នៅសំរុំបាទទី2គាត់បានអាហារ3ពេលអាហារ3ពេលអាហារសំរុំ3ពេលទីហើយគាត់មានប្រាក់ខែទេប៉ុន្តែនៅពេលដែលគាត់ទទួលការម៉ាស្សាហ្នឹងគាត់បានចាប់ពី 7,000 រហូតដល់ 10,000 រៀលយ៉ាងតិច 7,000 បាទយ៉ាងច្រើន 10,000 រៀលទៅតាមប្រភេទម៉ាស្សាដែលគាត់ធ្វើហ្នឹងខ្ញុំគិតថាប៉ះសិនបើបងប្អូនទាំងអស់យល់ថាការមកចូលរួមម៉ាស្សានេះបងប្អូនអាចចំណាយត្រឹម $4-5នៅក្នុងសេវាកម្មនេះរយៈពេល1ម៉ោងហ្នឹងចូលរួមចំណាយជួយជនដែលយើងគិតថាជាជនប្រភេទដែលងាយរងគ្រោះបំផុតដែលគាត់កំពុងតរួនៅពិបាកអត់មានការងារធ្វើយើងមកទទួលសេវាកម្មហើយធ្វើឲ្យយើងមានអារម្មណ៍ល្អស្រស់ថ្លាស្រួលសរសៃស្រួលឈាមដើរស្រួលហើយចូលរួមចំណែកផ្ដល់ការងារដល់ពួកគាត់ទៀតអាហ្នឹងខ្ញុំជឿថាខ្លឹមសារបែបហ្នឹងឯងដែលខ្ញុំមើលទៅវាជាលក្ខណៈពិសេសខ្ញុំមានធានាតើតូននឹងប្រសិទ្ធភាពនៃការចាប់សរសៃរបស់គាត់ហ្នឹងគឺមានប្រសិទ្ធភាពជាងប្រសិនបើប៉ះមានអ្នកក្រិចផ្លោះអីផ្សេងផ្សេងហ្នឹងគឺគាត់អាចធ្វើឲ្យធូរស្បើយភ្លាមៗគម្រោងទៅមុខទៀតនៅពេលដែលហាងនេះមួយនេះទទួលបានជោគជ័យខ្ញុំមានគម្រោងបង្កើតមជ្ឈមណ្ឌលបណ្ដោះបណ្ដាលការម៉ាស្សាដល់ជនពិការម៉ាស្សាការចាប់ខ្សែដល់ជនពិការភ្នែកហ្នឹងខ្ញុំចង់ឲ្យអ្នកពិការភ្នែកបន្ថែមទៀតដែលថាគាត់មិនអាចទៅធ្វើការងារផ្នែកជំនាញផ្នែកនៅក្រសួងឬអ្នកពិការភ្នែកខ្លះគាត់មានទេពកោសល្យមួយយ៉ាងហ្នឹងគាត់អាចទៅធ្វើការនៅក្រសួងបានហ្នឹងណាផ្នែកការងាររដ្ឋហ្នឹងខ្ញុំចង់ថាឲ្យមួយចំនួនបន្ថែមទៀតដើម្បីចូលរួមនៅក្នុងសេវាកម្មផ្នែកម៉ាស្សាហ្នឹងពួកខ្ញុំគាត់ថាវាជាការងារដែលមានសក្តានុពលហើយខ្ញុំគិតថាទៅមុខទៀតអ្នកម៉ាស្សាច្រើនបន្ថែមទៀតនឹងមានការងារធ្វើតាមរយៈការម៉ាស្សានឹងដោយសារតែយើងគិតមើលនិន្នាការរបស់មនុស្សរបស់ប្រជាជនរាល់ថ្ងៃសេដ្ឋកិច្ចកាន់តែរីកចម្រើនប្រាក់ចំណូលគាត់កាន់តែមានច្រើនជាងមុនអញ្ចឹងគាត់មានឆន្ទៈដើម្បីចំណាយអីបន្ថែមពីលើតម្រូវការចាំបាច់ហ្នឹងដូចតែយើងតែតូនការម៉ាស្សានឹងដើម្បីឲ្យអារម្មណ៍គាត់ស្រស់ថ្លាអ្នកក៏ខ្លាចចំណាយឯងមនុស្សកាន់តែមាននិន្នាការចំណាយលើសេវាកម្មកាន់តែច្រើនជាងមុនអញ្ចឹងខ្ញុំជឿថាហ្នឹងឯងយើងខ្ញុំគិតថាអ្នកពិការភ្នែកអាចជ្រៀតចូលតាមរយៈហ្នឹងដើម្បីឲ្យកាន់តែច្បាស់យើងចង់សម្ភាសជាមួយនឹងពួកគាត់ផ្ទាល់តើគាត់ធ្វើចាប់តសៃដូចជាធ្វើការម៉ាស្សាហ្នឹងរបៀបម៉េចដូចជាប្រវត្តិពួកគាត់ខ្លះខ្លះដែរដើម្បីឲ្យទស្សនិកជនយើងបានជ្រាបអំពីការរស់នៅរបស់ពួកគាត់ការងាររបស់ពួកគាត់បាទសូមអញ្ជើញទស្សនិកជនទៅជួបជាមួយនឹងគាត់តែម្ដងបាទសូមអញ្ជើញខ្ញុំរៀនចប់ខ្ញុំនៅទីឡឡាយលោកពូចាដល់ពេលក្រោយមកបានលោកគ្រូគាត់មកយកមកខ្ញុំធ្វើការនៅហ្នឹងខ្ញុំសប្បាយចិត្តមែនទែនពេលណាយើងមកនៅកន្លែងណាមួយយូរទៅវាអាចចំណាំកន្លែងចំណាំផ្លូវបានអញ្ចឹងណាលោកពូអ្នកពិការភ្នែកអាច
OM ដៃយើងរាំងពីមុខអត់អីទេលោកពូរៀងពិបាកដែរលោកពូជៀនអីពិបាកបើមហូបទឹកអាចលោកពូបើមហូបជៀនអាចជៀនខ្លោចទៅថាបានណាលោកពូខ្ញុំសូមចែករំលែកពីបទពិសោធន៍របស់ខ្ញុំថាសូមឲ្យបងប្អូនចំនួនក្រោយសូមឲ្យខិតខំរៀនសូត្រឲ្យបានចប់យ៉ាងហោចណាស់ក៏បានចប់ថ្នាក់ទី12ដែរហើយយើងត្រូវតែរកការងារធ្វើឲ្យសមរម្យដើម្បីអនាគតយើងទៅមុខទៀតក៏ប៉ុតទៅខ្ញុំឆ្លាញ់ជាងគេគឺការងារពាក់ព័ន្ធនឹងការអប់រំព្រោះខ្ញុំគិតថាការអប់រំអាចផ្ដល់ចំណេះដឹងដល់មនុស្សផ្សេងទៀតហើយអាចចែករំលែកបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបប្រទេសនឹងជួយអ្នកចំនួនក្រោយឲ្យជៀសផុតពីបទពិសោធន៍ដែលមិនល្អសម្រាប់ជីវិតហើយម៉ាសានេះគឺជាជំរើសមួយដែលយើងអាចនិយាយបានថាបន្ទាប់បន្សំនៅពេលដែលយើងអត់មានការងារធ្វើយើងចាំបាច់ត្រូវការថវិកាដើម្បីឧបត្ថម្ភខ្លួនឯងជួយដល់គ្រួសារមួយចំនួនផងដែរហើយការរស់នៅរបស់យើងត្រូវពឹងពាក់លើថវិកាទាំងអស់ហ្នឹងអញ្ចឹងខ្ញុំជ្រើសរើសម៉ាសាហ្នឹងគឺជាជំនាញបន្ទាប់បន្សំមួយដែលវាថាអាចនិយាយបានថាអត់មានជំរើសក្រៅពីហ្នឹងខ្ញុំពីការដោយសារគ្រោះថ្នាក់កាលពីអាយុ3ឆ្នាំនោះខ្ញុំចូលមើលគេដំក្របលេងបាទហើយតែសម័យនោះគឺឆ្នាំ87បាទហើយយើងមានកាលហ្នឹងគឺដំក្របបេបាទហើយចាប់តាំងពីពេលហ្នឹងមកខ្ញុំបានធ្លាក់ខ្លួនជាអ្នកពីការភ្នែកនឹងរហូតមកដល់សប្តាហ៍ថ្ងៃសូមផ្ដាំផ្ញើដល់អ្នកពីការគ្រប់រូបមិនថាពីការប្រភេទណាទេសូមឲ្យគាត់ព្យាយាមធ្វើម៉េចព្យាយាមរៀនសូត្រព្យាយាមចាប់យកជំនាញមួយច្បាស់លាស់ប្រើប្រាស់ជំនាញដែលគាត់មានប្រសើរជាងប្រើប្រាស់នៅភាពកំសោយរបស់គាត់ឧទាហរណ៍ដូចជាសុំទានដូចជាធ្វើអ្វីដែលងាយងាយឲ្យมันមានតម្លៃសម្រាប់គាត់ពីព្រោះធ្វើបិទទៅយើងជាជនពិការប៉ុន្តែយើងក៏ត្រូវយើងក៏មានខួរក្បាលយើងក៏មានការច្នៃប្រឌិតអញ្ចឹងជីវិតរបស់យើងគួរតែធ្វើអ្វីដែលប្រសើរជាពិសេសយើងត្រូវចាំថាអ្វីដែលសំខាន់ជាងគេនៅក្នុងជីវិតនឹងគឺសិលធម៌និងចំណេះដឹងនេះជាអ្វីដែលចាំបាច់បំផុតអ្វីដែលខ្ញុំចង់បន្ថែមគឺសំខាន់ជាងគេនឹងគឺខ្ញុំសូមអំពាវនាវដល់បងប្អូនទាំងអស់ចាប់ចង់និយាយថាមកទទួលសេវាកម្មម៉ាសារបស់ជំនិការព្រិចមិនមែនថាកន្លែងខ្ញុំទេកន្លែងណាក៏ដោយឲ្យតែមានអ្នកពិការស្នេហ៍ធ្វើមានកន្លែងផ្សេងទៀតអញ្ចឹងខ្ញុំសូមអំពាវនាវថាឲ្យមកចូលរួមក្នុងការទទួលសេវាកម្មម៉ាសាហ្នឹងប៉ុន្តែបើកន្លែងខ្ញុំផ្ទាល់ខ្ញុំធានាក្រិចផ្លោះសពុនដៃសពុនជើងអីឬក៏ចង់មានអារម្មណ៍ថាស្បើយធូរស្បើយគឺអញ្ជើញមកកន្លែងខ្ញុំចុះខ្ញុំធានាកន្លែងខ្ញុំប៉ុន្តែខ្ញុំអត់ធានាកន្លែងផ្សេងទេប៉ុន្តែគាត់ថាខ្ញុំថាចូលរួមចំណែកទៅម៉ាសាកន្លែងណាក៏បានឲ្យតែជនពិការកន្លែងអ្នកពិការធ្វើការងារហ្នឹងគឺជាការផ្ដល់ការងារដល់គាត់លើកកម្ពស់ជីវភាពរស់នៅរបស់គាត់